ឥឡូវខ្ញុំបាន restart ហើយឥឡូវខ្ញុំដាក់បងមើលដាក់លុយខ្មែរ currency ខ្មែរនេះជាប់នៅនឹងលោកតួវានេះវារួចនឹងនឹង